សួស្តីបងប្អូនទាំងអស់ដែលកំពុងតែមានចំណាប់អារម្មណ៍ទៅលើវគ្គសិក្សាមួយគឺវគ្គខ្លាយទៅជា web developer របស់សាលា Master IT វគ្គនេះគឺយើងមានគោលបំណង2បាទទី1គឺឲ្យបងប្អូនចេះ design website ជាលក្ខណៈ static ដែលជា website សម្រាប់បង្ហាញព័ត៌មានផ្សព្វផ្សាយព័ត៌មានតំណាងឲ្យក្រុមហ៊ុនផ្សេងផ្សេងឬក៏ស្ថាប័នណាមួយទី2គឺឲ្យបងប្អូនចេះបង្កើតគេហទំព័រលក្ខណៈ dynamic ដែលអាចឲ្យយើងគ្រប់គ្រង database បានដូចជា e-commerce website ដែលយើងអាចបង្កើតទំនិញគ្រប់គ្រងទំនិញបញ្ជាលក់ឬក៏បញ្ជាទិញតាម online បានយើងអាចបង្កើត website មានលក្ខណៈអាចឲ្យយើងធ្វើការ update ទិន្នន័យ public ទិន្នន័យថ្មីៗជាប្រចាំបានដូចជា website សារព័ត៌មាន website ស្វែងរកការងារធ្វើបាទជាពិសេសគឺយើងអាចបង្កើតជា database management system ដែលយើងហៅថាប្រព័ន្ធគ្រប់គ្រងអាជីវកម្មដូចជាប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋានប្រព័ន្ធគ្រប់គ្រងការលក់ទំនិញនិងស្តុកប្រព័ន្ធគ្រប់គ្រងសាលារៀនជាដើមដើម្បីទទួលបាននៅលទ្ធផលទាំងអស់នេះបងប្អូនត្រូវឆ្លងកាត់ការសិក្សាភាសាកូដ website ជាមុនសិនបាទហើយនៅក្នុងវគ្គ web developer នេះគឺយើងបានរៀបចំចំនួន7ភាសាបាទអនុវត្តចំនួន3ប្រចេកដែលចែកចេញជា3ដំណាក់កាលក្នុងការសិក្សាដែលដំណាក់កាលទី1គឺយើងនឹងសិក្សាទៅលើភាសាគ្រឹះដំបូងសម្រាប់អ្នកដែលចាប់ផ្ដើមរៀនដំបូងតែម្ដងបាទគឺមិនធ្លាប់ចេះពីមុនមកដែលយើងសិក្សាទៅលើភាសា HTML CSS និង jQuery ហើយអនុវត្តទៅលើការបង្កើត project មួយគឺ static website ក្រោយពេលបងប្អូនរៀនដំណាក់កាលនេះចប់គឺអាចបង្កើតគេហទំព័រសម្រាប់តំណាងឲ្យក្រុមហ៊ុនឬក៏ស្ថាប័នណាមួយបានចូលដល់ដំណាក់កាលទី2គឺយើងសិក្សាទៅលើ2ភាសាទៀត Bootstrap និង JavaScript ដែលអនុវត្តលើការបង្កើត project មួយទៀតគឺ responsive website responsive website គឺជា website ដែលមានលក្ខណៈដូច static ដែរប៉ុន្តែយើងអាចធ្វើឲ្យវាមានភាពស្រស់ស្អាតមានភាពរស់រវើកជាងហើយវាអាច respond បានគ្រប់ប្រភេទ device ទាំង computer និងទូរស័ព្ទនានាចូលដល់ដំណាក់កាលទី3គឺយើងសិក្សាទៅលើភាសា2បន្ថែមទៀតបានគឺ PHP និង MySQL ហើយយើងអនុវត្តការបង្កើត dynamic បាទ website ដែលអាចគ្រប់គ្រង database បានដូច្នេះក្រោយពេលបញ្ចប់វគ្គខ្លះដូចជា web developer នេះបងប្អូននឹងទទួលបានចំណេះដឹងនិងបទពិសោធន៍ជាច្រើនពីលោកគ្រូជំនាញដែលអាចជួយជំរុញការសិក្សាបងប្អូនឲ្យបញ្ចប់បានដោយជោគជ័យអាចយកទៅបំពេញការងារបាននិងអាចប្រើការបានបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ទៅលើវគ្គខ្លះដូចជា web developer នេះហើយចង់ដឹងព័ត៌មានលម្អិតបន្ថែមទៀតសូមតំណាក់ទំនងមកកាន់សាលា Master IT សូមអរគុណព័ត៌មានបន្ថែមនៃវគ្គសិក្សាបន្តនិងវគ្គសិក្សាតាមអនឡាញសូមតំណាក់ទំនងមកកាន់លេខទូរស័ព្ទ0699666356និងមួយខ្សែទៀត0988766356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសូមព័ត៌មាននិងចូលឈ្មោះចូលរៀនឥឡូវនេះ